ដើមដូងដៀមដាមដដើមស្លាថាដើមទូចឆ្មាចង់ដូចគេប្រយ័ត្នត្រូវខ្យល់បំពុលរេក្រែងដួលលើគេនាំអន្តរាយដើមស្លាតបថាត្បិតខ្ញុំទូចមិនខូចដួលលើអ្នកទាំងឡាយត្បិតដើមប្រហោងក្លឹមស្រោបកាយអ្នកផងចិត្តឆ្ងាយតែងប្រើប្រាស់ ដើមដូងស្លុតចិត្តអាណិតស្លាដោយបានដឹងថាស្លាខំណាស់ខំប្រឹងជួយទប់ខ្យល់អាកាសខ្យល់ច្រើនមុខណាស់ក៏ក្រើកដីផ្ទះឈើតូចតាចខ្លាចខ្យល់ព្យុះខ្យល់ធ្វើបាបមនុស្សឥតប្រណីតែព្យុះនៅចាញ់ចិត្តអប្រីចិត្តមនុស្សប្រុសស្រីឥតរូបកាយបើល្អល្អណាស់គ្មានអ្វីដូចបើខូចខូចណាស់ ហ៊ុះបរិយាយចិត្តនាំឲ្យកូនញៀនសបាយហ៊ានធ្វើបាបបដាយវាយឪពុកខឹងក្រោតមួយភ្លេតខុសច្រើនណាស់ប្រុសស្រីក្មេងចាស់ត្រូវចាំទុកពេលក្រោតកើតឡើងឥតយល់មុខទោះម្ដាយឪពុកក៏ឥតស្គាល់លោកធម៌ទាំងឡាយចិត្តជាធំអ្នកណាសើចយំចិត្តឥតខ្វល់ក្រោតខឹងកើតឡើងគ្មានកុសល